จับสนามคุยน้องอายตรงสำนักทอเตสนาทว่าปดทางกระดชาองแวงสาปมท้ายปมบันทูประยาวอยู่อังแวงฉนำสำรักปัญญากรรมต่อสับสัตว์แต่อังพบนกร้องปวงบริษัทได้จบขัดได้หมออายกาดเมียนปัญญาปรากฏนี้ตีអ្នកបាទថោរតនតយសៈខ្ញុំព្រះករណាសូមនមស្ការថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់គង់គួរសពសពកាលទាំងពួងនមស្ការព្រះធរណធរៈគ្រប់ព្រះអង្គសម្រាប់ពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្តាប់ព្រះធម៌តាមការឡាយទាំងពុទ្ធបរិស័ទនៅអូស្ត្រាលីនៅកម្ពុជានៅសហរដ្ឋអាមេរិកស្មាននេះម៉ោង 7:36 នាទីយប់នៅទីក្រុងBrisbane Australia ម៉ោង 4:36 នាទីល្ងាចនៅប្រទេសកម្ពុជារាត្រីនេះស្ថិតនៅក្នុងថ្ងៃ9កើតខែចែក
ឆ្នាំរោងឆសពុទ្ធសករាជ2567ត្រូវនៅថ្ងៃពុទ្ធទី17ខែមេសាឆ្នាំ2024បន្តបន្តទៅខ្ញុំបកណារធម៌ភាពនឹងបានឱកាសរដ្ឋនីព្រះធម៌នៅក្នុងគម្ពីរខត្តកនិកាយគាថាធម្មបទក្នុងព្រាហ្មណវគ្គទី26រឿងទី19គឺរឿងព្រាហ្មណៈណាយកមកសម្ដែងដើម្បីបានជាធម្មទានពេលរាត្រីជាបន្តរាត្រីនៅអូស្ត្រាលីហើយសូមសូត្រតបគុណចាស់ញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាផងដែរណាព្រះគាថាដែលព្រះបរមសាស្តាព្រះអង្គសម្ដែងប្ររព្ធជាមួយនឹងព្រាហ្មណៈនេះគឺមានសម្ដែងនៅក្នុងបេដភាគ52ទំព័រ106ណាខ្ញុំណាត់ថ្មភាពពន្យល់រឿងខាងដើមហើយលើយកគាថាណាមកអធិប្បាយព្រោះរឿងហ្នឹងខ្លីទេមិនវែងទេតែពុទ្ធចាស់ញាតិញោមដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមណាការ live ក៏ជួយចែករំលែកវីដេអូដើម្បីបានជាធម្មទានទាំងអស់គ្នាណារឿងព្រាហ្មណៈមានដំណើរសាច់រឿងយ៉ាងណាគេថាមានបល័យនិងអត្ថន័យយ៉ាងណាគាត់ចាស់ញាតិញោមតាមដានស្ដាប់ដោយសេចក្តីគោរពជ្រះថ្លាគ្រប់ព្រះអង្គគ្រប់គ្នាទាំងក្នុងកាលនោះព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់គង់នៅក្នុងវត្តចេតពុនព្រះអង្គទ្រង់ប្រារព្ធព្រាហ្មណ៍មួយរូបត្រាស់ព្រះធម៌ទេសនាមានពាក្យថាយោទុក្ខាសបច្ចៀននេតិដែលប្រែថាបុគ្គលណាក្នុងសាសនានេះឯងដឹងច្បាស់នៅការអស់ទុក្ខរបស់ខ្លួនជាដើមហ្នឹងគេថាហ្នឹងមានវែងទៅទៀតតែក៏លើយកជាដើមមកណាហ្នឹងណាបានលើថាទេសៈម្នាក់របស់ព្រាហ្មណ៍នោះកាលព្រះសាស្តាមិនតន់បានបញ្ញត្តិសិក្ខាបទបានលួចរត់ទៅបួសបានសម្រេចព្រះអរហន្តនឹងទេសៈបានដល់អ្នកបំរើទាំងអ្នកបំរើប្រុសនៅធ្វើការបំរើព្រាហ្មណ៍នោះហើយក្រោយមកទេសៈរបស់ព្រាហ្មណ៍នោះលួចរត់ទៅបួសលួចរត់ទៅបួសតែព្រោះធ្វើការបំរើគេវាលំបាកហើយពេលដែលបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធជ្រះថ្លាក្នុងព្រះធម៌ជ្រះថ្លាក្នុងគុណព្រះរតនត្រ័យណាជ្រះថ្លាក្នុងគុណព្រះពុទ្ធពធម៌ប្រសង
ហើយបរោះនោះក៏មិនបានសុំអនុញ្ញាតអំពីព្រាមនោះទេណាសុំអនុញ្ញាតពីព្រាមព្រាមមិនអោយទៅណាប្រោះព្រាមជាចៅហ្វាយបរោះនោះជាទាសៈជាអ្នកបម្រើតែឧបនិស្ស័យណាតែឧបនិស្ស័យរបស់ទាសៈហ្នឹងគឺត្រូវបានសម្រេចជាព្រះអរហន្តណាតែណាកើតក្នុងបច្ឆិមជាតិណាណាកើតក្នុងជាតិចុងក្រោយដែលត្រូវបានសម្រេចជាព្រះអរហន្តហើយព្រះនិព្វានហ្នឹងប៉ុន្តែនៅពេលដែលមិនទាន់បានសេពកប់សប្បុរសមិនទាន់បានស្ដាប់ព្រះធម៌របស់សប្បុរសមិនទាន់បានបដិបត្តិធម៌របស់សប្បុរសណាមិនទាន់បានពិចារណាធម៌របស់សប្បុរសដោយត្រឹមត្រូវមិនទាន់បានបដិបត្តិធម៌ហើយនៅជាបុថុជនហើយរួមផ្សំទៅជាមួយនឹងពីវេរៀដែលធ្លាប់បានសំមកបានធ្វើជាទេសៈធ្វើជាអ្នកបម្រើគេនោះទាំងណាដល់បានិស័យជាព្រះរហន្តក៏ដោយណាទាំងនៅពេលដែលមិនទាន់បានសម្រេចធម៌ហ្នឹងគឺនៅបម្រើអ្នកដតីទាំងដើម្បីបាននៅត្រឹមយកមកចិញ្ចឹមជីវិតនឹងអញ្ចឹងអបនិស័យដែលត្រូវបានសម្រេចមគ្គផលនេះគឺថាมันមានឈ្មោះថាជាទាសៈมันមានឈ្មោះថាជាខត្តិយៈมันមានឈ្មោះថាជាព្រាមណៈវេស្សសុតិឬក៏សោត្រិអីទេអបនិស័យដែលបានសំមកគ្រប់គ្រាន់ដែលត្រូវបានសម្រេចជាព្រះអរហន្តនោះគឺថាឲ្យតែមានហេតុបច្ច័យគ្រប់គ្រាន់ធ្វើឲ្យបុគ្គលនោះឯងបានសម្រេចធម៌ហើយណាតបីជាបុគ្គលនោះឯងកើតនៅក្នុងត្រកូលណាក៏ដោយហ្នឹងហើយសំខាន់គឺមានអបនិស័យគ្រប់គ្រាន់អាចសម្រេចមគ្គផលបានហើយដូចជាទេសៈរបស់ព្រាហ្មណ៍នេះអញ្ចឹងឃើញណាអបនិស័យជាព្រះរហន្តតែនៅពេលដែលមិនទាន់បានសេពកប់សប្បុរសមិនទាន់បានស្ដាប់ធម៌ក៏អត់ទាន់មានសេចក្តីជ្រះថ្លាអីទៅបួសទេនៅធ្វើការបម្រើគេតាំងតើដើម្បីបានកំរៃចិញ្ចឹមជីវិតនោះណាពេលដែលទាសៈនោះបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធជ្រះថ្លាក៏អត់បានសុំការអនុញ្ញាតពីព្រាហ្មណ៍ទៅបួសទៅបួសក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធហើយបដិបត្តិនៅព្រះធម៌មិនយូរប៉ុន្មានណាតែណាមិនយូរប៉ុន្មានក៏បានសម្រេចជាព្រះអរហន្តណាបានសម្រេចអរហត្តមគ្គអរហត្តផលណាជាព្រះអរហន្តកញ្ញាស្រោបមួយអង្គព្រាហ្មណ៍នោះស្វែងរកមិនជួបណាព្រាហ្មណ៍ដែលជាចៅហ្វាយហ្នឹងណាតែស្វែងរកបុរសដែលជាទាសៈហ្នឹងមិនជួបណាស្វែងរកទីណាក៏មិនជួបដែរថ្ងៃមួយព្រាហ្មណ៍ឃើញលោកត្រាច់បានបាទជាមួយនឹងព្រះសម្មាសម្ពុទ្ធណាឃើញទាសៈរបស់ខ្លួនដែលទៅបួសបានសម្រាប់ជាព្រះរហន្តណាតែឃើញនិមន្តបានបាទជាមួយព្រះសម្មាសម្ពុទ្ធក៏ចាប់ទាញជីវរយ៉ាងមាំណាចាប់ទាញជីវររបស់ភិក្ខុនោះណាតែពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រឡប់មកមែនតែព្រះអង្គទ្រង់ងាកថយក្រោយព្រះអង្គទ្រង់ងាកក្រោយព្រះអង្គសួរត្រឡប់ក្នុងទីនេះគឺមិនមែនព្រះអង្គនិមន្តទៅបានឆ្ងាយហើយទេព្រះអង្គងាកមកក្រោយ
អីព្រះអង្គសួរព្រាហ្មណ៍នោះឯងណាព្រះអង្គសួរថាមនាលព្រាហ្មណ៍តើមានរឿងអ្វីព្រោះឃើញព្រាហ្មណ៍នោះចាប់ទាញជីវររបស់ភិក្ខុនោះទៅព្រាហ្មណ៍បានទូលព្រះសម្មាសម្ពុទ្ធថាព្រះគោតមដ៏ចម្រើនភិក្ខុនេះជាទាសៈរបស់ខ្ញុំប្រការណាព្រះសាស្តាព្រះអង្គត្រាស់ថាមនាលព្រាហ្មណ៍ភិក្ខុនេះដាក់ភិរិយហើយណាដាក់ភិរិយអស់ហើយការប្រសាស្រាព្រះអង្គត្រាស់ថាដាក់ភិរិយបានហើយព្រាហ្មណ៍ដឹងភ្លាមថាជាព្រះអរហន្តទៅព្រាហ្មណ៍នោះណាទៅណាពេលដែលឮព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលព្រាហ្មណ៍ភិក្ខុនេះដាក់ភិរិយបានហើយដាក់ការប្រកាន់មមនោះណាគឺលះបង់នៅការប្រកាន់នៅខណ្ឌថាជារបស់ខ្លួនជាដើមនោះណាទាំងអញ្ចឹងពេលដែលព្រះអង្គត្រាស់អញ្ចឹងព្រាហ្មណ៍ដឹងភ្លាមណាដឹងថាអូភិក្ខុដែលធ្លាប់ជាទាសៈរបស់ខ្លួនហ្នឹងទៅបួសបានជាព្រះរហន្តហើយនឹងដឹងព្រាហ្មណ៍នោះក៏ដឹងអញ្ចឹងដឹងភ្លាមប្រហែលនោះកាលព្រាហ្មណ៍នោះក្រាបទូលសួរដល់ដែរទៀតណាសួរបញ្ជាក់អញ្ចឹងណាណាសួរថាយ៉ាងនោះឬព្រះអង្គណាយ៉ាងនោះឬព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាត្រូវហើយព្រាហ្មណ៍ភិក្ខុនេះដាក់ភិរិយបានហើយនេះដាក់ភិរិយបានហើយតែណាហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅព្រះគាថាក្នុងព្រះវិន័យសូមបញ្ជាក់ខ្លះនឹងបន្តិចកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គមិនទាន់បានបញ្ញត្តិសិក្ខាបទណាគឺថាតកតងទៅជាមួយនឹងទាសៈរបស់អ្នកដតីហ្នឹងណាតែព្រះអង្គទាន់បានបញ្ញត្តិទាសៈរបស់អ្នកដតីដែលរត់មកបួសហ្នឹងគឺឧបជា9មិនត្រូវទោសឲ្យទេប៉ុន្តែក្រោយមកព្រះអង្គទ្រង់បញ្ញត្តិសិក្ខាបទណាព្រះអង្គទ្រង់បញ្ញត្តិសិក្ខាបទមិនអនុញ្ញាតឲ្យភិក្ខុបបួសទាសៈរបស់អ្នកដតីទេបើមិនមានការអនុញ្ញាតអំពីចៅហ្វាយនាយណាហ្នឹងច្បាប់ព្រះវិន័យណាទាំងណាក្នុងពុទ្ធសាសនាទាំងដែលព្រះអង្គទ្រង់សម្ដែងព្រះអង្គទ្រង់បញ្ញត្តិសិក្ខាបទហ្នឹងមិនមែនឲ្យតែឃើញគេមកសុំបួសចិត្តតែឲ្យបួសគឺអត់ទេត្រូវសួរសួរតើបរោះនោះឯងមានធម្មតាមានឪពុកដែរទេមានបងប្អូនប្រុសស្រីដែរទេឬក៏ជាមនុស្សដែលចែកមកពីត្រកូលណាធ្វើការអ្វីណាជាអាមាត្រឬក៏ជារាជបរោះឬមួយក៏ជាទាសៈរបស់អ្នកដតីគឺត្រូវតែសួរឲ្យដឹងណាមិនមែនអត់ទេមកសុំបួសចិត្តទៅបំពុះនោះទេទាំងណាបើថាបរោះដែលមកសុំបួសនោះមានមេដាបៃតាត្រូវទៅឲ្យទៅសុំអនុញ្ញាតពីមេដាបៃតាសិនបើមិនមានមេដាបៃតាទេនៅជាមួយនឹងចវាយនីយនៅជាមួយនឹងព្រះជាណាអ្នកបំរើព្រះជាជាអាមាត្យរបស់ព្រះជាទេក៏ត្រូវឲ្យទៅសូមអនុញ្ញាតពីព្រះជាឬក៏សូមអនុញ្ញាតពីចៅហ្វាយនាយជាដើមអញ្ចឹងទៅទៅអាចបំពោះបានអាចឲ្យកុលបុត្ររបស់បានហ្នឹងណាអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ជាមួយព្រាហ្មណ៍នឹងថាភិក្ខុនេះដាក់ភិរិយបានហើយហើយព្រះអង្គទ្រង់សម្ដែងនៅព្រះគាថាគាថាមានសម្ដែងនៅក្នុងបេដកភាគ52ទំព័រ106ព្រះដ៏មានព្រះភិយព្រះអង្គត្រាស់ថា
យោទុក្ខសៈបច្ចានិតិអិទេវៈខយៈមត្តណោបណ្ណភិរੰងវិសញ្ញញុតតੰតមហាងព្រមិព្រមណੰងប្រែថាបុគ្គលណាក្នុងសាសនានេះឯងដឹងច្បាស់នៅការអស់ទុក្ខរបស់ខ្លួនតថាគតហៅបុគ្គលនោះដែលមានខន្ធភិរៈដាក់ចុះហើយដែលរួចស្រឡះពីកិលេសទាំងឡាយថាជាព្រាមក្នុងព្រះអធិកថាអធិប្បាយគាថានោះថាបណ្ដាបទទាំងនោះបទថាទុក្ខសៈបានដល់សេចក្តីទុក្ខសេចក្តីទុក្ខហ្នឹងគឺខន្ធ5ក្នុងទីនេះណាទាំងខន្ធទុក្ខយោណាដោយដែលគុណចាស់ញាតិញោមធ្លាប់ស្ដាប់បាទប្រគាថាដែលព្រះបរមសាស្តាព្រះអង្គទ្រង់សម្ដែងថាណដ្ឋិខន្ធាសមាទុក្ខាណដ្ឋិខន្ធាសមាទុក្ខាប្រែថាសេចក្តីទុក្ខណាណាស្មើដោយខន្ធមិនមានសេចក្តីទុក្ខណាណាស្មើដោយខន្ធមិនមានទេចឹងខន្ធ5ហ្នឹងជាតួទុក្ខតែម្ដងទាំងរូបប្រខណ្ឌក៏មាននៅសេចក្តីទុក្ខបៀតបៀនវេទនាសញ្ញាសង្ខារវិញ្ញាណខន្ធក៏សុទ្ធតែជាទុក្ខណាជាទុក្ខណាហើយកាលណាគាត់ចាស់ញាតិញោមពិចារណាមើលពាក្យថាខន្ធ5ជាទុក្ខនេះតើទុកយ៉ាងណាខ្លះណាកូនចាស់ញាតិញោមអាចរៀបរាប់ខ្លួនឯងឲ្យពិសាទៅពីព្រលឹមទល់ប្រឡប់ងើបពីសង្កងើបពីសម្រានងើបពីគេងតើធ្វើការងារអ្វីខ្លះបំរើខណ្ឌហ្នឹងណាធ្វើការងារអ្វីខ្លះបំរើខណ្ឌហ្នឹងទាំងតាំងពីការចូលបន្ទប់ទឹកណាលប់លៀងមុខជំរះថ្មិញងូតទឹកស្រង់ទឹកណាហោហែរហូតមកហ្នឹងហើយជំរះធូលីជំរះក្អែលអោយហើយត្រូវស្លៀកពាក់អោយស្លៀកពាក់អោយហើយត្រូវរកអាហារអោយរកអាហារអោយហើយត្រូវទៅធ្វើកិច្ចការងារដើម្បីស្វែងរកអាហារបន្តគឺថាมันមានពេលវេលាណាដែលអាចទំនេរมันស្វែងរកទ្រព្យដើម្បីមកចិញ្ចឹមខាន់នេះគឺអត់មានទេត្រូវតែស្វែងរកចឹងតែម្ដងគឺណាវ័យកាន់តែច្រើនអាយុកាន់តែច្រើនវ័យកាន់តែចាស់ទុកកាន់តែច្រើនទៀតណាទុកកាន់តែច្រើនទៅខាន់ហ្នឹងទៅណាដឹងបរិយាយឲ្យពិសាទៅយើងអាចយល់នៅក្នុងអត្តន័យទាំងបានហើយគុណចាស់ញាតិញោមខណ្ឌ5នេះជាអកតញ្ញូណាទៅណាសំបីតែខំបំរើយ៉ាងណាខំស្វែងរកទ្រព្យសម្បត្តិកាត់ដបកាត់ព្រៃកាត់វាលហាលភ្លៀងហាលផ្គរហាលថ្ងៃហាលខ្យល់យ៉ាងណាណាតាមផ្លូវអាកាសតាមផ្លូវទឹកតាមផ្លូវគោអីយ៉ាងណាដើម្បីបានទ្រព្យសម្បត្តិឲ្យមកចិញ្ចឹមខណ្ឌនេះប៉ុន្តែទីបំផុតខណ្ឌនេះនៅតែបៀតបៀនដដែល
ខាត់នេះទៅតែមិនដឹងគុណអត់ដែរទីបំផុតទៅត្រូវស្លាប់ប្រុសតែខាត់នេះឯងនឹងខាន់5ជាបច្ចឃាតជាឃាតកសម្រាប់សត្វលោកហ្នឹងណាតែណាចឹងបានព្រះអង្គទ្រង់សម្ដែងថាសេចក្តីទុកណាណាស្មោះដោយខាន់ហ្នឹងគឺមិនមានទេតែនឹងខ្ញុំអាត្មាក្រាន់តែរៀបរាប់សេចក្តីខ្លីខ្លីឲ្យកូនចាស់ញាតិញោមស្ដាប់ហើយយកទៅណាពិចារណាឲ្យពិសដារឲ្យខ្លួនឯងថាក្នុងជីវិតរបស់ខ្លួនឯងរាល់ថ្ងៃក្នុងជីវិតរបស់មនុស្សម្នាក់ម្នាក់នេះគឺរវល់តែជាមួយខណ្ឌហ្នឹងឯងមួយថ្ងៃមួយថ្ងៃហ្នឹងតែណារូបខណ្ឌក៏មានទុកដោយឡែកតាមរូបខណ្ឌទៅវេទនាក៏មានទុកដោយឡែកតាមវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងក៏មានទុកដោយឡែកពីគ្នាណាទុកដោយអត្ថមន្ទៀងទ្រាំនៅអត់បានទេប្រែប្រួលទៅណាប្រែប្រួលទៅហើយខណ្ឌ5នោះឯងគឺមានតួនាទីបៀតបៀនណាតែដែលជាទុក្ខសច្ចៈហ្នឹងណាបៀតបៀនសត្វលោកគ្រប់ជាតិណាហ្នឹងក្នុងបាទនៃប្រគាថាដែលមានបល័យថាទុក្ខសៈនេះគឺសេចក្តីទុក្ខបានដល់ខណ្ឌ5នោះឯងដែលជាខណ្ឌទុក្ខទៅហើយបទថាអានបទថាបញ្ញៈភិរੰងណាបញ្ញៈភិរੰងហ្នឹងគឺថាដាក់ភិរៈបានហើយជាដើមសេចក្តីថាតថាគាត់ហៅបុគ្គលអ្នកដាក់ភិរៈគឺខណ្ឌបានហើយឈប់ហួងហែងខណ្ឌឈប់ប្រកាន់នៅខណ្ឌថាជារបស់ខ្លួនឈ្មោះថាមាននៅខណ្ឌនឹងដាក់ចុះហើយតែមានភិរៈគឺខណ្ឌនឹងដាក់ចុះហើយជាអ្នករួចស្រឡះចាកយោគៈ4យោគៈនឹងគ្រឿងប្រកបសត្វទុកនៅក្នុងវត្តដាក់មានកាមយោគៈពវៈយោគៈតិធិយោគៈនិងអវិជ្ជាយោគៈណាកាមយោគៈនឹងគ្រឿងប្រកបសត្វទុកនៅក្នុងភពហ្នឹងគឺបានដល់សេចក្តីត្រេកត្រអាលនៅក្នុងកាមគុណហ្នឹងពវៈយោគៈសេចក្តីត្រេកត្រអាលក្នុងភពទៅក្នុងរូបព្រំនៅអរូបព្រំណាចောင်းសត្វលោកទុកនៅក្នុងភពហ្នឹងដែរហ្នឹងហើយតិធិយោគៈហ្នឹងគ្រឿងប្រកបសត្វទុកគឺបានដល់ការយល់ខុសអវិជ្ជាយោគៈគ្រឿងប្រកបសត្វទុកគឺបានដល់ការលងងខ្លៅសេចក្តីលងងខ្លៅហ្នឹងតែអវិជ្ជាហ្នឹងណាចឹងព្រះអង្គទ្រង់សម្ដែងថាបុគ្គលដែលបានដាក់ចោះនៅភិរៈគឺដាក់ចោះនៅខណ្ឌភិរៈហើយជាអ្នករួចស្រឡះចាកយោគៈទាំង4ហើយជាអ្នករួចចាកកិលេសទាំងឡាយហើយបុគ្គលនោះឯងព្រះអង្គហៅថាជាព្រាហ្មណ៍តមហាព្រហ្មិព្រះម្ដងណាតែណាព្រះអង្គហៅបុគ្គលនោះឯងថាជាព្រាហ្មណ៍ព្រាហ្មណ៍នៅក្នុងអរិយវិន័យនេះតែណាហើយព្រាហ្មណ៍នៅក្នុងអរិយវិន័យនេះនឹងដែលជាអ្នកមានបាបបានបន្សាត់បងអស់ហើយជាអ្នកបន្សាត់បងបាបអស់ហើយណាក្រោយការចប់ប្រធរទេសនាព្រាហ្មណ៍នោះបានសម្រេចសោតាបត្តមិត្តសោតាបត្តិផលព្រាហ្មណ៍ដែលចាប់ទាញជាពោភិក្ខុដែលធ្លាប់ជាទាសៈរបស់ខ្លួនណាបានស្ដាប់ប្រធររបស់ព្រះបរមសាស្តាចប់បានសម្រេចសោតាបត្តមិត្តសោតាបត្តិផលបានជាអរិយបុគ្គលនៅក្នុងព្រះពុទ្ធសាសនានេះជាសេចក្តីអធិប្បាយនៅក្នុងព្រះគាថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងណាប្រារព្ធជាមួយនឹងព្រាហ្មណ៍ហ្នឹង
ដែលជាចៅហ្វាយនាយរបស់ទាសៈទាសៈតបូឲ្យបានសម្រេចជាព្រះអរហន្តហ្នឹងដែរនៅក្នុងព្រះគាថានេះមានអត្ថន័យតាក់ទងទៅជាមួយនឹងការដាក់ចុះនៅភារៈគឺខណ្ឌនេះរឿងការដាក់ចុះនៅភារៈគឺខណ្ឌនេះមិនមែនជារឿងងាយស្រួលនោះទេកូនចាស់ញាតិញោមមិនមែនជារឿងងាយស្រួលនោះទេពុទ្ធជនដែលរស់នៅក្រោមអំណាចរបស់អវិជ្ជាអវិជ្ជាគឺសេចក្តីល្ងងខ្លៅអវិជ្ជាគឺបានដល់សេចក្តីមិនដឹងនៅសច្ចធម៌កាលណាបើមិនបានដឹងនៅសច្ចធម៌តាមសេចក្តីពិតពុទ្ធជននោះឯងរស់នៅជាមួយនឹងសេចក្តីកង្វល់ណារស់នៅជាមួយនឹងសេចក្តីប្រកាន់មមដូច្នេះមាននៅអវិជ្ជានោះឯងដែលជាអ្នកវិជ្ជាឲ្យសត្វលោកនឹងឯងហួងហែងគ្រប់វត្ថុដែលខ្លួនមានរហូតដល់ហួងហែងរបស់ដែលមិនមែនជារបស់ខ្លួនទៅទៀតនោះណាហួងហែងរបស់អ្នកដតីទៅទៀតតែហ្នឹងហ្នឹងមកពីអីតែមកពីអវិជ្ជានោះឯងដែលជាគ្រឿងបិទបាំងហើយធ្វើឲ្យកើតទុក្ខណាធ្វើឲ្យកើតទុក្ខណាអដឹងយើងនិយាយស្រួលស្ដាប់មកថាអវិជ្ជាសេចក្តីមិនដឹងនៅសច្ចធម៌អវិជ្ជាគឺសេចក្តីល្ងងខ្លៅនេះឯងអវិជ្ជាគឺសេចក្តីវង្វេងនេះឯងហួងហែងខណ្ឌរបស់ខ្លួនហើយទៅហួងហែងខណ្ឌរបស់អ្នកដទៃទៀតឃើញទេកើតទុកជាមួយនឹងខណ្ឌរបស់ខ្លួនហើយទៅកើតទុកជាមួយនឹងខណ្ឌរបស់អ្នកដទៃទៀតអាហ្នឹងល្ងងអញ្ចឹងទេណាណាហួងហែងខណ្ឌអោបក្រសោបខណ្ឌប្រកាន់នៅខណ្ឌហ្នឹងស្មើគ្នានឹងដេកអោបភ្លើងអញ្ចឹងណាស្មើគ្នាដេកអោបភ្លើងអញ្ចឹងគឺមានតែសេចក្តីទុកត្រូវជារៀបៀតបៀនរាល់ថ្ងៃត្រូវព្យាធិញោមញីរាល់ថ្ងៃជូនតទៅរហូតដល់មរណៈគឺសេចក្តីស្លាប់ហ្នឹងអញ្ចឹងកូនចាស់ញាតិញោមមើលចុះបើធ្វើជន់ណាទេណាហួងហែងខណ្ឌរបស់ខ្លួនហើយទៅហួងហែងខណ្ឌមរណៈទៅទៀតឃើញទេកើតទុករឿងខណ្ឌរបស់ខ្លួនហើយទៅកើតទុករឿងខណ្ឌមរណៈទៅទៀតរវល់មែនតែនរវល់រហូតដល់ចំណាយពេលវេលាពេញមួយជីវិតដើម្បីបម្រើខណ្ឌហ្នឹងណាតែនឹងដែលឲ្យគាត់ថាជាភារៈធ្ងន់មែនតើណាហួងហែងហ្នឹងវាថាហួងហែងមែនតើរហូតដល់មានផ្ទះហួងហែងផ្ទះមានណាឡានហួងហែងឡានម៉ូតូហួងហែងម៉ូតូកង់ហួងហែងកង់មានទ្រព្យសម្បត្តិផ្សេងផ្សេងទៀតណាមានប្រាក់មានគោមានកបីមានវត្ថុអ្វីមិនថាតែទ្រព្យមានវិញ្ញាណអត់វិញ្ញាណអីទេគឺថាហួងហែងទាំងអស់
ពងហែងប្រកាន់មមថាជារបស់ខ្លួនពេលដែលរបស់ទាំងអស់នោះឯងបាត់បង់ទៅរបស់ទាំងអស់នោះឯងប្រែប្រួលទៅកើតទុកអាកើតទុកដោយមិនបានកំណត់ដឹងនៅសភាវៈទាំងនោះថាជាសច្ចធម៌ជាធម៌អីគឺអត់ទេដឹងថាជាមានខ្លួនហើយមានរបស់ខ្លួននៅក្នុងលោកនេះណាអ្នកបួសក៏ហួងហែងតាមអ្នកបួសក៏ហួងក៏ហែងតែហួងហែងតាមក៏ហួងណាស់យ៉ាងសង្កេតពិនិត្យមើលតែហួងហែងបើត្រឹមតែការថែរក្សាឲ្យល្អអត់អីទេណាបើត្រឹមតែការថែរក្សាឲ្យល្អថែរក្សាគាត់សាលាវិហារដើម្បីឲ្យបានគង់វង្សថាថេរនៅយូរប្រើប្រាស់បានយូរអាហ្នឹងគឺមិនហៅទៅហួងហែងទេណាបើថែរក្សាផ្ទះឲ្យបានល្អថែរក្សាទ្រព្យសម្បត្តិឲ្យបានល្អដើម្បីទុកចិញ្ចឹមជីវិតឲ្យបានសុខអាហ្នឹងគឺមិនហៅទៅហួងហែងទេតែការហួងហែងហ្នឹងគឺដោយមាននៅអវិជ្ជាដែលជាគ្រឿងបិទបាំងហ្នឹងធ្វើឲ្យសត្វលោកល្ងិតល្ងងប្រកាន់មុំថាមានខ្លួនមានរបស់ខ្លួនពិតមែនអញ្ចឹងទៅណាទេមានខ្លួនពិតមែនមានរបស់ខ្លួនពិតមែនពេលដែលมันបានសំតាបំណងកាត់ទុកអាកាត់ទុកមុខក្រៀមក្រំណាកាត់ទុកមុខចោកទៅដោយទឹកភ្នែកអីចឹងទៅព្រោះតែហួងហែងខាន់នោះឯងព្រោះតែมันបាននៅអ្វីអ្វីតាមបំណងនោះឯងហ្នឹងកាត់ទុកណាស់ណាកាត់ទុកណាដឹងសេចក្តីទុកក៏កើតមកពីការហួងហែងនឹងឯងរហូតដល់ទៅហួងហែងវត្តអារាមណាហួងហែងដល់ទៅវត្តអារាមទៅទៀតដោះអានឹងរឿងកិលេសណាស់ណាតែដែលមាននៅអវិជ្ជាជារណាំងណាមាននៅអវិជ្ជាជាអ្នកបញ្ជីនោះបញ្ជីឲ្យមានលោភៈកើតឡើងជាប់ពាក់ទៅមួយទ្រព្យសម្បត្តិខ្លួនឯងមិនអស់ចិត្តទេទៅជាប់ជំពាក់ជាមួយទ្រព្យសម្បត្តិជារបស់សាធារណៈទៅទៀតណាព្រោះសម្បត្តិសង្ឃជាតសាធារណៈហ្នឹងគឺថាទីកន្លែងសម្រាប់ពុទ្ធបរិស័ទចូលទៅធ្វើបុណ្យណាព្រះសង្ឃមកពីទិសទាំង4ទាំង8ក៏អាចចូលទៅសំណាក់អាស្រ័យនៅទីវត្តអារាមនោះបានណាគាត់សាលាវិហារជាដើមហ្នឹងតែក្រហមខ្លះទៅហួងហែងនៅវត្តអារាមនោះទៅទៀតណាហួងហែងទ្រព្យសម្បត្តិហួងហែងផ្ទះរបស់ខ្លួនមិនអស់ចិត្តទេទៅហួងហែងទ្រព្យហួងហែងវត្តអារាមទៀតហួងហែងសម្បត្តិរបស់សង្ឃទៀតអានឹងក្រហមខ្លះគឺអញ្ចឹងអញ្ចឹងការហួងហែងនោះឯងដែលធ្វើឲ្យកើតទុកហ្នឹងហើយការហួងហែងហ្នឹងកើតមកពីណាគឺកើតមកពីសេចក្តីល្ងង់ខ្លៅនៅក្នុងចិត្តរបស់ខ្លួនឯងអង្គធัวគឺមោហៈហ្នឹងណាតែក្តីល្ងង់ហ្នឹងក្តីវង្វេងហ្នឹងណាកាលណាបើមានការប្រកាន់មមយ៉ាងនេះមានការហួងហែងស្អិតយ៉ាងនេះជីវិតរស់នៅជាមួយនឹងសេចក្តីល្ងង់ហ្នឹងគឺជាទុក្ខហើយมันមានឱកាសឯណាឬក៏มันអាចរកផ្លូវចេញចាកទុក្ខបានដែរ
มันអាចរកផ្លូវចេញចតុបានព្រៀបបានដូចជាមនុស្សវង្វេងក្នុងព្រៃឬក៏ព្រៀបបានដូចជាដើរក្នុងព្រៃនៅក្នុងរាត្រីថ្ងៃខែដាច់អញ្ចឹងណាទេណាមិនដឹងទៅទៅខាងណាដើម្បីឲ្យដល់ទីកន្លែងដែលខ្លួនត្រូវទៅណាអត់ដឹងទេព្រោះតែវង្វេងនៅក្នុងពេលរាត្រីខែដាច់ថ្ងៃ15រោចអីហ្នឹងមើងឹតឆឹងមិនដឹងទៅទៅខាងណាទេយ៉ាងណាបតិជនដែលមាននៅអវិជ្ជាគឺសក្តីមិនដឹងណាមាននៅអវិជ្ជាដែលបាត់បាំងហ្នឹងណាមិនអោយឃើញផ្លូវចេញចាកពីភព3នេះទេចឹងហើយធ្វើឲ្យបតិជនហ្នឹងហួងហែងគ្រប់យ៉ាងហួងហែងគ្រប់រឿងហួងហែងទាំងទ្រព្យសម្បត្តិហួងហែងទាំងរបស់ខ្លួនហើយហួងហែងទាំងទ្រព្យសម្បត្តិហួងហែងទាំងរបស់អ្នកដទៃទៀតដែលធ្វើឲ្យកើតទុក្ខណាធ្វើឲ្យកើតទុក្ខទាំងនៅក្នុងបច្ចុប្បន្ននេះទាំងទៅក្នុងបរលោកណាធម៌ដែលនៅឲ្យកើតទុក្ខហ្នឹងគឺធម៌ហួងហែងហ្នឹងឯងដែលមានអវិជ្ជាជាគ្រឿងបាត់បាំងជាគ្រឿងអវិជ្ជាជាប្រធានណាណាជាអ្នកវិជ្ជាឲ្យកិលេសផ្សេងផ្សេងហ្នឹងឯងកើតឡើងហើយក៏ប្រព្រឹត្តទៅតាមទូនាទីរបស់ខ្លួនលោភៈក៏លោភលន់ទៅតោសៈក៏ខឹងទៅអ៊ីស្រាក៏ច្នែនទៅមកចៃយក៏កំណាញ់ទៅសត្វតែមាននៅអវិជ្ជានោះឯងដែលជាអ្នកវិជ្ជាដែលហៅថារឹសគល់រឹសគល់ណាដើម្បីអស់នៅសេចក្តីទុក្ខតលតែលះបង់ការហួងហែងហ្នឹងដើម្បីបានដល់នៅទីបំផុតនៅសេចក្តីទុក្ខតលតែលះបង់នៅភារៈគឺដាក់ចុះនៅភារៈឈប់ហួងហែងខណ្ឌទាំងជារបស់ខ្លួនទាំងខណ្ឌជារបស់អ្នកដទៃទើបរួចផុតចាកទុក្ខទាំងពួងបានហ្នឹងខ្ញុំណាត់ថាអធិប្បាយបកាថាបន្ថែមទីក្តីប៉ុណ្ណឹងនៅក្នុងគាថាដែលបងសំដែងជាមួយព្រាម្នាក់ហ្នឹងណាតែណាព្រោះអធិប្បាយនៅក្នុងព្រះតកថាហ្នឹងគឺខ្លីអញ្ចឹងខ្ញុំអាត្មាអធិប្បាយបន្ថែមទីក្តីដើម្បីឲ្យបានពើស្ដានបន្តិចទៅនៅក្នុងបកាថាហ្នឹងណាដែលមានប្រែថាបុគ្គលណាក្នុងសាសនានេះឯងដឹងច្បាស់នៅការអស់ទុក្ខរបស់ខ្លួនទថាគាត់ហៅបុគ្គលនោះដែលមានខន្ធភិរៈដាក់ចុះហើយដែលរួចស្រឡះពីកិលេសទាំងឡាយថាជាព្រាហ្មណ៍ណាប៉ុណ្ណឹងទាំងរឿងព្រាហ្មណ៍ម្នាក់ណាដែលគាត់បានស្ដាប់ធម៌របស់ព្រះសាស្តាហើយបានសម្រេចសត្តាបត្តិនិសត្តាបត្តិផលបានទៅជាព្រះអរិយបានទៅជាអរិយបុគ្គលមួយរូបនៅក្នុងពុទ្ធសាសនាហ្នឹងប៉ុណ្ណឹងណារឿងព្រាហ្មណ៍ម្នាក់ដែលជារឿងទី19នៅក្នុងព្រះមណវៈទី26ចប់ដោយបរិបោប៉ុណ្ណឹងសូមប្រគេនបុណ្យដល់ប្រធារានុធារៈគ្រប់ព្រះអង្គជួនបុណ្យញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាជ្រះថ្លាអនុមោទនាបានសម្រេចបុណ្យធម្មទាននៅក្នុងរាត្រីនេះគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមលាគុណចាស់លាញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងប្រគេនពោជួនពោគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនារាត្រីសុស្ដី